មូលហេតុអ្វីខ្លះដែលបណ្ដាលឲ្យមានផលប៉ះពាល់ដល់ប្រព័ន្ធការស្ដាប់របស់មនុស្សយើងមានកត្តាមួយចំនួនដែលបណ្ដាលឲ្យការស្ដាប់ធ្លាក់ចុះកត្តាចម្បងជាងគេនោះគឺកត្តាវ័យអ្នកដែលមានអាយុច្រើនចូលដល់វ័យចាស់ជរាក៏អាចបណ្ដាលឲ្យសមត្ថភាពស្ដាប់ធ្លាក់ចុះបន្តិចម្ដងបន្តិចម្ដងផងដែរការរងការរំខានពីសំឡេងខ្លាំងបញ្ហាប្រឈមជាងគេគឺអ្នកដែលធ្វើការនៅប្រលានយន្តហោះខាងក្រៅការដ្ឋានសាងសង់ក៏ដូចជាការធ្វើផ្លូវជាដើមការស្ដាប់កាសចម្រៀងបើកសំឡេងខ្លាំងខ្លាំងឬចូលរួមការប្រគំតន្ត្រីដែលមានសំឡេងខ្លាំងក៏អាចប៉ះពាល់ដល់ប្រព័ន្ធការស្ដាប់របស់អ្នកដែរបញ្ហាមួយចំនួនដូចជាជំងឺលើសឈាមទឹកនោមផ្អែមឬមួយទៀតហៅថាជំងឺដំណពូជគ្រោះថ្នាក់ដែលប៉ះទង្គិចក្បាលក៏ជាករណីកើតមានច្រើនផងដែរការរងផលប៉ះពាល់តាំងពីនៅក្នុងផ្ទៃម្ដាយដោយសារតែម្ដាយមានជំងឺស្អូតកញ្ជ្រឹលឬប្រើប្រាស់ថ្នាំខុសវេជ្ជបញ្ជាឡាក់លើសពីនេះទៅទៀតនោះចំពោះអ្នកដែលប្រើប្រាស់ថ្នាំជក់បារីទទួលទានគ្រឿងស្រវឹងនិងបញ្ហាលើសទម្ងន់ទៀតសោតក៏ជាឥទ្ធិពលអាក្រក់ដែលបណ្ដាលឲ្យសុខភាពត្រជារបស់លោកអ្នកចុះខ្សោយផ្នែកស្ដាប់ឬក៏អាក្រក់ដល់ថ្នាក់មិនលឺសោះតែម្ដងស្វែងយកបន្ថែមអំពីបញ្ហាប្រព័ន្ធការស្ដាប់និងឧបករណ៍ជំនួយត្រជាតាមរយៈ Facebook Page Hearing at Cambodia Official ឬទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ070ឬ077 220 032